សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺជាថ្ងៃសៅរ៍យ៉ាចឹងថ្ងៃនេះខ្ញុំមានវីដេអូមួយដែលជាកាដូសម្រាប់អ្នកទាំងអស់គ្នាអឺបងប្អូនទាំងអស់គ្នាអត់តន់បានដឹងពីចាក់តន់ជាមួយខ្ញុំរហូតលុយនៅលើ YouTube ទេអ្នកនរអាចចូលឲ្យ Playlist ចូលកន្លែងអឺ Channel YouTube ខ្ញុំបាទដែលនៅក្នុងនេះ ជាខ្ញុំមានការចេញវីដេអូទៅទៀតនជាមួយនឹងមុខនេះផ្សេងៗដែលមាននៅលើ YouTube ហើយខ្ញុំអាចចាប់ដល់រោគសម្ងាត់បានដល់របៀបណានិងស្វែងយល់ពីមុខងារទាំងអស់នេះដល់របៀបណានិយាយទៅខ្ញុំនិយាយចំចេះករណីដែលរោគបានឬមករឹបមិនបានវាជាបញ្ហារបស់អ្នកទាំងអស់គ្នា បន្ទាប់ពីវីដេអូខ្ញុំទាំងអស់នេះគឺខ្ញុំមិនមែនជំរុញហាក់នឹងបង្រៀនអ្នកអស់ចាប់ផ្ដើមរកចំណូលបានទេគ្រាន់តែខ្ញុំណែនាំអ្នកអស់នេះពីមុខងារសំខាន់ៗដែលមាននៅក្នុងនេះហើយវាស្រ័យទៅអ្នកអស់នេះជាស្វែងយល់ឲ្យខ្លួនឯងនឹងការចាប់ផ្ដើមឲ្យខ្លួនឯងនឹងការបៀទៅលើខ្លួនឯងគឺវាជារឿងមួយដែលល្អក្នុងត្រំទៅបំផុតអញ្ចឹងបើអ្នកអស់នេះអត់តอมមើលវីដេអូទាំងអស់នោះទេអ្នកអស់អាចចូលទៅកាន់ Playlist YouTube របស់ខ្ញុំបានមាននៅលើ YouTube ខ្ញុំចែកចែកថ្លៃ រាល់ការបញ្ចងបាន full option ដែលខ្ញុំពន្យល់ clearly ទាំងច្បាស់ពី trick and tip ខ្ញុំផ្សេងៗទៀតអ្នកអាចចូលទៅកាន់អឺ YouTube channel របស់ខ្ញុំចូលទៅកាន់ Facebook page របស់ខ្ញុំឬមកធ្វើការ subscribe ខ្ញុំតាមរយៈតំណមួយនេះចឹងអ្នកនរនឹងអាចមើល video ដែលពេញលេងបាននិងជាការចែករំលែកបទពិសោធន៍ខ្លួនមកខ្ញុំដែលខ្ញុំក្បងតែធ្វើជាប្រចាំថ្ងៃចឹងឥឡូវនេះខ្ញុំមកនិយាយពីមុខងារជំនួននឹងការ upload ហើយការ blog នេះខ្ញុំបាញ់ប្រើឆែកពី2ដែល video មុនខ្ញុំបានធ្វើសម្រាប់ supporter សម្រាប់ supporter គឺខ្ញុំមានលាជាមួយនឹង tip and trick របស់ខ្ញុំផ្សេងផ្សេងអញ្ចឹងទៅណាយេដែរវាតាក់ទងជាមួយនឹងបញ្ហាផ្សេងផ្សេងទៀតដែរខ្ញុំមានជាកន្លឹះរបស់ខ្ញុំខ្លះឡាននៅក្នុងការអាប់ឡូតវីដេអូໂດຍគេដូចជាកម្មវិធីជំនួយជាមួយនឹង website ជំនួយអញ្ចឹងទៅខ្ញុំ share សម្រាប់ supporter អញ្ចឹងទៅប៉ុន្តែសម្រាប់អ្នកទាំងអស់នេះដែលជាអ្នកទូទៅខ្ញុំនៅតែឆែកម្លែកគាត់ខ្ញុំនិយាយអំពីមុខនេះដល់តាក់ទងជាមួយនឹង YouTube only សូកទីហោះថាឥឡូវយើងរើសវីដេអូណាមួយដែលយើងចង់ upload អញ្ចឹងទៅ នឹងវីដេអូមួយណាដែលយើងចង់អាប់ឡូតអូទាហោតាវីដេអូមួយនេះដែលខ្ញុំចង់អាប់ឡូតមុនមុននឹងនៅដល់ចង់អាប់ឡូតនៅដល់ថាព្រោះតែមិនជួលថា YouTube គឺវាមានអឺ channel របស់វាគឺអឺយើងអាច search មើលក៏បាន YouTube RATIO វីដេអូ channel នេះ16:9 16:9នោះគឺមានដូច720 1080 2K 4K ដែលវាមានតម្រងជាលក្ខណៈដូច10 10:8ចឹងមាន19 20អញ្ចឹងទៅ resolution ហ្នឹងអ្នកប្រហែលជាដឹងហើយតែបើຫາថា landscape ជាលក្ខណៈ video landscape សម្រាប់ YouTube អញ្ចឹងនេះគឺជា ratio របស់ YouTube ផ្ទាល់តែបើយើងចង់ clearly ជាមួយនឹង YouTube យើងត្រូវតែប្រើ ratio មួយដែលជា standard aspect ratio របស់គេយេសអញ្ចឹងនៅក្នុងការបង្ហោះទៅលើ YouTube យើងអាចធ្វើការដាក់នៅខាងលើនេះគឺជា title របស់យើង ឆាឆੌងនេះជាមួយយូធូបខ្ញុំ recommend ឲ្យនរនេះបើសិនជាយើង post ជាភាសាខ្មែរយើងដាក់ជាភាសាខ្មែរចឹងទៅឧទាហរណ៍ថាវីដេអូមួយនេះគឺខ្ញុំបកប៉ុនជាមួយនឹង game ចឹងខ្ញុំបាក់ថាខ្ញុំបើយើងដាក់កន្លែងក៏បានខ្ញុំដាក់ໄວក៏បានវាស្វ័យលឺតាក់តិចរបស់យើងប៉ុន្តែយើងត្រូវដាក់ description បែបតានជាមួយនឹងវីដេអូមួយហ្នឹងវាធ្វើឲ្យវីដេអូរបស់យើង viral ឬមកក៏គេអាចនឹង search មកឃើញដែរចឹងយលមួយ game ហ្នឹងវាជាលក្ខណៈ game សบายៗខ្ញុំដាក់ថា game អឺសบาย សបាយគ្នាច្រើនអញ្ចឹងដែរបើវាអាចលេងបានគ្នាច្រើនហើយយើងផុស title ដល់មកមួយលាន IQ យ៉ាងមកបន្ទរដើម្បីអាចដាក់បាន keyboard មួយទៅគឺយើងប្រោឈ្មោះ game អញ្ចឹងទៅ Pico Pack អឺខ្មែរ team អញ្ចឹងទៅ Yeah អានោះក៏ជា Tactic មួយនៅក្នុងការសរសេរចំណងជើងរបស់យើងដែរដែលវាអាចជួយឲ្យគេកាន់តែចូលចិត្ត video នឹងជាមួយនឹង channel ជើងរបស់ហ្នឹងយើងគិតថាបើមិនមានគេចង់បានចង់មើល game ហ្នឹងគេនៅក្នុង channel ជើងបែបមិន យើងຢਾចំណងចិត្តនាំដាក់ហើយក៏វាជួយនេតឆែលខ្លាំងហើយទៅអ្នកដែលគាត់ search អាចនឹងឃើញវីដេអូរបស់យើងបានច្រើនថែមដែរ Description នេះ Description នេះវាតាមបាត់វាអត់មានបកប៉ុនឲ្យច្រើនម្ល៉េះវាវាជា keyword មកវាអាចជួយ view យើងកាន់តែ search ទៅបើគាត់ search តែមកលើ description ហ្នឹងក៏វាអាចចេញទៅលើវីដេអូយើងដែរអញ្ចឹង របស់វីដេអូមួយខ្ញុំខ្ញុំរកខមមិនឲ្យយើងគួរតែមាន description មួយហ្នឹងតាប់បើយើងខ្ជិលលសេយើងសរសេរឲ្យហើយដែរណែអស់ចាំមើលវីដេអូខ្ញុំមុនបានតែវីដេអូតេកតងជាមួយនឹងចាស់បង្កើត channel ហ្នឹងគឺយើងធ្វើជា default របស់យើងតេកតងជាមួយនឹងការ upload description នេះឲ្យហើយស្រេចដែរនិយាយពីខ្លួនយើងថាមានគេខ្លះដូចខ្ញុំខ្ញុំមានប៊ូតុងសម្រាប់ support ther ដែលអាចតាមបានមេរៀននិងមេត្តាការផ្ដាច់មុខពីខ្ញុំបានហើយខ្ញុំមានការគាំទ្រជាលក្ខណៈការអបអរទៅលើ FA សប្បុរសធម៌ខ្ញុំខ្ញុំមានជាការគាំទ្រតាមរយៈការជួយបំពេញដែលខ្ញុំមាន ហើយនឹងនូវ social media platform នានារបស់ខ្ញុំក៏ដូចជា membership របស់ខ្ញុំនៅលើ Facebook បន្ថែមនិងជា KL របស់ Binance ផ្ទាល់ yeah ដែលជា rig for all របស់ខ្ញុំដែលអ្នកអាចចុះឈ្មោះតាមខ្ញុំបានហើយនរណាទទួលបាន commission ពីខ្ញុំដូចគ្នាហើយខ្ញុំមាន commission របស់ VidIQ ទៀតហើយ VidIQ នឹងគឺជា website ដែលជួយ keyword របស់អ្នកនរគ្នាជួយស្វែងរក keyword ផ្សេងៗមកអ្នកនរគ្នាដែរអូទីហោះបើសិនជាវិដេអូបែបពណ៌នៃការលុយគេ recommend អញ្ចឹងទៅយើងអាចប្រើ keyword របស់កត់ tech តើអស់នេះបានចំពោះ thumbnail thumbnail អ្នកអាចធ្វើការកាត់ thumbnail យ៉ាងមកដាក់ thumbnail ដូចជា120 resolution របស់ thumbnail YouTube យើងអាចមើលបានហើយយើងអាចបៃនៅ YouTube resolution thumbnail ចឹងមកអញ្ចឹង thumbnail របស់ YouTube គឺ1280 * 720សម្រាប់អាចឲ្យអ្នកទាំងអស់នេះធ្វើការ Uh, custom kalau je upload ហើយ pixel វាកម្លោខ្ពស់ពេកតែវាអត់ទំហំនៃរូបភាពរបស់យើងគឺត្រូវតែក្រោម2 MB វាអាចប្រើបានជា JPG អាចប្រើបានជា GIF អាចប្រើបានជា PNG ដែលយើងអាច upload ជាមួយនឹង thumbnail នេះបានចូលមកខាងកណ្ដាលទៀតមុខងារ playlist មុខងារ playlist នេះដល់អាចធ្វើការកំណត់ទៅលើ playlist របស់យើងបានថាយើងចង់ចោលវានៅណាបើសិនជាយុទ្ធបើសិនជាវីដេអូហ្នឹងតែយើងកំពុងតែ record នេះវាមិនអាចជាវីដេអូដែលយើងកំពុង upload ទេបើយើងមក upload nhưng mà đạt về chọ playlist youtube thì phổ ta về sật ở trong một thể tất trịch đai <laughs> 1 bị thừa òi đẻ ọt chọ một mơ video của chúng ọt nghi srul trong cái chọ spine rock strike chọ trong video của chúng. Hay này có ta chạm tha mà này đọt chọng thư video họ cho nó cái upload này cái cái ở met 4k đi phổ. Cái này nó này nó met 4k video cũng mạn met 4k đi một cũng hãy khóc trong chóp trong youtube. Hay nên phải dùng thư 4k cái video cũng có thể có vấn đề gì cam hay. អញ្ចឹងយកអាចរកចំណូលបានឬមកថាធ្វើឲ្យ channel របស់យើងវាគ្រប់ជាមួយនឹងតម្រូវការរបស់ monetization ឯងអញ្ចឹងខ្ញុំ recommend ឲ្យ follow for profit ចំពោះไอ้ restrict នេះអ្នកអាចចាំបាច់ឲ្យដាក់ note ទៅបានឯងក៏មកវា restrict ទៅការ video យើង18ចំណុច paid promotion paid promotion នេះអ្នកថើដាក់ចាំបាច់បើសិនជាអ្នកឯងនេះកំពុងតែធ្វើការ promote ផលិតផលឲ្យនរណាម្នាក់ឬមកកំពុងតែធ្វើការផ្សព្វផ្សាយឲ្យនរណាម្នាក់តាមរយៈ video ដែលអ្នកកំពុងតែ upload យើងថើតែករិះដូចបីអី កាន់ណានអ្នកនរអត់ដាក់អាហ្នឹងណរក្នុងវីដេអូណរបែបប៉ុតជាមួយផលិតផលណាគេមួយដាក់អត់មាន permission ពីគេឬមួយក៏អ្នកនរអង្គភាសាយគេមិនបានណរដាក់អាហ្នឹងវាຖືឲ្យ YouTube ខំឈូសគេអាចនឹងចាប់យើងទៅចៃដនវាអាចធ្វើឲ្យ channel របស់យើងរីស្រួយព្រមមកខុសជាមួយនឹង community standard នេះគ្នាចំណុចនេះគឺសំខាន់មែនទែនអញ្ចឹងខ្ញុំថើបញ្ជាក់ច្បាស់វីដេអូនឹងប្រម៉ូតអត់បើអត់ប្រម៉ូតប្រាប់ថាអត់ប្រម៉ូតបើប្រម៉ូតប្រាប់ថាប្រម៉ូតនេះជាចំណុចដ៏សំខាន់ កន្លែងនេះគឺជាកន្លែង Tech កន្លែង Tech នេះខ្ញុំប្រហែលជាបានប្រាប់ដល់ហើយហើយនៅក្នុងឆាណែលមុនយើងអាចធ្វើការផត default របស់យើងបានហើយយើងអាចបន្ថែម keyboard របស់យើងបានតேក៏ចំក្នុងហ្គេមនេះអូទេហោះតើហ្គេមដែលញ៉ៅក៏ប៉ុនតលេង VIP Go Pack អញ្ចឹងអឺខ្ញុំដាក់អញ្ចឹងចាំមក yeah ឬមកកអាច keyboard អីដែលវាតேក៏ចំក្នុងវីដេអូមួយខ្ញុំដូចឈ្មោះខ្ញុំហើយចង់ឬមកក block មកក gaming កាតិចតារាអញ្ចឹងដែរ yeah ត ਾਕ ាហោខីវដនេះខ្ញុំមានជិះមកវីដេអូផ្សេងទៀតសម្រាប់សាប់ផតរបស់ខ្ញុំអញ្ចឹងអ្នកដែលគាត់ចង់មើលអាប់សិនហ្វូលអឺអាត្រិក and ធីបតូចខ្លួនរបស់ខ្ញុំនេះអាចអាចទៅមើលនៅក្នុងអឺសាប់ផតហាប់របស់ខ្ញុំបានដាក់ចំណាយត្រឹមតែ1.99ដុល្លារក្នុង1ខែប៉ុណ្ណោះដាក់ជាសម្រាប់យកទៅធ្វើ Charity ចាប់ប៉ុណ្ណោះអញ្ចឹងយើងអស់មកខាងក្រោមទៀតអស់មកខាងក្រោមទៀតចលាញ់ category នេះបើវីដេអូនៅក្នុងហ្គេមនៅដល់ត្រូវដាក់ថាហ្គេមហើយដាក់ឈ្មោះហ្គេមចឹងមក fake pack ចឹងមកបើអត់មានគឺយើងមិនបាច់ដាក់ក៏បាន តាមបើវីដេអូយើងជាលក្ខណៈការកំសាន្តយើងដាក់ឲ្យចំជា Entertainment ឬមកជា How to Start ពីច្រើនរបស់ខ្ញុំគឺ Entertainment How to Start ជំនួននឹង Gaming ហើយនឹង Blog អាហ្នឹងគឺសំខាន់របស់ខ្ញុំឯងសំខាន់តាមខ្ញុំទាំងអស់ឬមកក៏ Technology មួយទៀតចឹងទៅយ៉ាអញ្ចឹងខាងក្រោយនេះគឺជា Comment and Rating បាទអ្នកទាំងអស់នេះអត់ចង់ឲ្យគេ Comment អ្នកអាចធ្វើការ Disable Comment បានឬមកឲ្យយើងចុច Hold On ដើម្បី Review នៅពេលណាដែលយើងអាចរីវីយូមកបានដូចគ្នាពេលណាដែលគេ Comment មកយើងត្រូវតែ take sense ដើម <imprisoned> <Anyway, LE> <life. S centres out> ្ប so, ីប្រវ oirs គេចូល comment ហ្នឹងទៅយ៉ាហើយសម្រាប់អីអា foundry នេះគឺតាក់តងជាមួយនឹងការបង្កើតឲ្យជាលក្ខណៈជាតិអធិយាអីហ្នឹងទៅ take profit សម្រាប់យើងអញ្ចឹងទៅយ៉ាចុះអាហ្នឹងយើងអាចបង្កើតទៅក្រោយបានហើយខ្ញុំឲ្យខ្ញុំមកធ្វើនៅពេលក្រោយយេត b1 នេះគឺជាការ donate ទេការ donate ទេយ៉ាខ្ញុំមកធ្វើនៅពេលក្រោយយេតអាហ្នឹងអត់អីទេអញ្ចឹង we don't อันนี้កន្លែងមកនៅឆៃទេអ្នកដល់នេះអ្នកដែលអត់តាន់បានមកនៅឆៃគឺប្រហែលជាអត់តាន់មានទេអញ្ចឹងយើងអាច skip it បានងាយ skip it បានធំចំនេះគឺសម្រាប់យើងថាតើ to make sure មួយគេថាវាមិនជា content ដែលនៅក្នុងចំណោមដែលខុសច្បាប់ទាំងអស់នេះអញ្ចឹងយើង submit វាដើម្បីក្រុមវីដេអូរបស់យើងខុសច្បាប់នេះក្រុមវីដេអូរបស់យើងខុសច្បាប់ហើយយើងរង់ចាំមើលសិនឲ្យវាសែវិញហើយយើងចាំយើងតមកទៀត ngian nghiên cứu đa loại video element video element này thì một cái là dành cho subscribe thumbnail a này thì chỉ dành cho add in screen add in screen nó mang ý như vậy không ờ nên rõ xem video cái view load à subscribe load video một tọa tiếp nơi bên trời hết a năng hay cái <laughs> add in screen là chúng tôi có thể អាច vừa các add bạn hay chúng tôi có thể cho tới cái video mà chúng tôi cho đặt bạn ở cái cho xem video một na video một na chẳng tới để add in screen hay chúng tôi có thể chia một tới chẳng phải là cái xem video chúng nó đọc xong à xong một cái xong đó គឺគ okay, េនេះរមយើងអាច add cut នេះបានក៏បានដែរចឹងយើងណាច់មកគេឆែកមើលវីដេអូហ្នឹងគឺអត់មាន copyright រមក៏អត់មានបញ្ហាអីជាមួយនឹង a suitability នេះនេះចឹងយើងណាច់មកគេធម្មតាពេលច្រន់វីដេអូ YouTube ញាំតាំងតែប្រើอันลิសជាមុនមកញាំ public តាមក៏ញាំอันลิសបញ្ហាជាមួយថ្ងៃឬមកក៏កន្លះថ្ងៃសិនដើម្បីវីដេអូហ្នឹងវាប្រសិទ្ធបានទៅជា HD បាទញាំវាយ public ឬមកក៏ញាំវាយវាចេញជា sketch យល់តែម្ដងអាហ្នឹងគឺជាសម្លាប់របស់ខ្ញុំហ្នឹងណា អឺខ្ញុំមក recommend ឲ្យអ្នកទាំងអស់នេះគ្រាន់តែវីដេអូដាក់ចូលទៅវីដេអូตอน upload ពេញចុច public យកហ្មងឯងព្រោះអាទាំងអស់ហ្នឹងវាធ្វើឲ្យវីដេអូអាចនឹង public ដល់វាជាលក្ខណៈ SD វាមើលទៅវាអត់ច្បាស់ហ่าតទៅព្រោះជាអី HD ហើយយើងសែយកមកគឺវាបានហើយអត់មានច្រើនទេតែប៉ុណ្្នឹងឯងហើយនៅឯកឧត្តមអ្នកទាំងអស់នេះមែនទេសម្រាប់ការតាមដានវីដេអូមួយនេះងារនឹងជុកនេះនៅវីដេអូបន្តទៀតហើយបើអ្នកណាចង់មើលជាលក្ខណៈវីដេអូពេញ full option អ្នកនរអាចចូលទៅ subscribe ខ្ញុំបាននៅលើ Facebook របស់ខ្ញុំដែលមាន real 99នៅក្នុងមួយខែដើម្បីខ្លាច់ support ទៅរបស់ខ្ញុំបានឬមួយក៏អ្នកនរអាចធ្វើការ share និង like comment ទៅលើ video មួយនេះពីចំណងនសិសេមកអ្នកនរទាំងអស់នេះបានខ្ញុំនឹងអាចឆ្លើយតបទៅអ្នកនរទាំងអស់នេះឬអ្នកនរអាចចូលទៅកាន់ក្រុម Telegram របស់ខ្ញុំដែលមាន link ដំណឹងរបស់ ekip channel ក្រុមនោះបាន anyway អរគុណច្រើនជួបគ្នានៅ